បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងមួយដែលពាក់ព័ន្ធជាមួយនឹងគោលនយោបាយភូមិឃុំមានសុវត្ថិភាពបាទគឺមានមេតិកាសំខាន់សំខាន់ចំនួន3នៅក្នុងវីដេអូនេះគឺទី1គឺការសិក្សាទៅលើគោលបំណងនៃគោលនយោបាយភូមិឃុំមានសុវត្ថិភាពលក្ខណៈសម្បត្តិទាំង9នៃគោលនយោបាយភូមិឃុំមានសុវត្ថិភាពនិងវិធានការបាទចឹងចំណុចទី1គឺគោលបំណងចឹងនៅក្នុងគោលនយោបាយភូមិឃុំមានសុវត្ថិភាពនេះគឺមានគោលបំណងចំនួន2សំខាន់សំខាន់គឺទី1បន្តកសាងពង្រឹងសេចក្តីសុខសុវត្ថិភាពកាត់បន្ថយគ្រោះថ្នាក់និងគ្រោះមហន្តរាយដល់ជនគ្រប់រូបនៅគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាតាមរយៈការតស៊ូលុបបំបាត់បទល្មើសគ្រប់ប្រភេទក្នុងមូលដ្ឋានភូមិឃុំសង្កាត់ទូទាំងប្រជាណាចក្រកម្ពុជាគោលបំណងទី2គឺបំផុសឲ្យមានកិច្ចសហការចូលរួមជាមួយសមាគមពីគ្រប់សមាជិកផ្សេងៗទាំងក្នុងជួររដ្ឋាភិបាលគណៈបកនយោបាយអង្គការក្រៅរដ្ឋាភិបាលផ្នែកឯកជនប្រព័ន្ធផ្សព្វផ្សាយនិងជនគ្រប់រូបបាទនេះគឺជាលក្ខណៈសម្បត្តិទាំង9នៃគោលនយោបាយភូមិឃុំមានសុវត្ថិភាពទី1គឺគ្មានសកម្មភាពលួចឆក់ប្លន់គ្រប់ប្រភេទទី2គ្មានការដំដោះការផលិតការចរចាការជួញដូរការចែកចាយនិងការប្រើប្រាស់គ្រឿងញៀនខុសច្បាប់ទី3គ្មានអំពើអនាចារការជួញដូរស្ត្រីនិងកុមារនិងអំពើហិង្សាក្នុងគ្រួសារទី4គ្មានក្មេងទំនើងទី5គ្មានការលេងល្បែងស៊ីសងខុសច្បាប់គ្រប់ប្រភេទការប្រើប្រាស់អាវុធខុសច្បាប់និងបទល្មើសគ្រប់ប្រភេទទី6គ្មានគ្រោះថ្នាក់ចរាចរណ៍ទី7គ្មានគ្រោះថ្នាក់ដោយសារយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះទី8មានវិធានការទប់ស្កាត់គ្រប់គ្រងនិងឆ្លើយតបចំពោះគ្រោះមហន្តរាយប្រកបដោយប្រសិទ្ធភាពនិងទី9គ្មានការត្រួតពិនិត្យខុសច្បាប់បាទដើម្បីឆ្លើយតបទៅនឹងលក្ខណៈសម្បត្តិទាំង9នេះគឺមានវិធានការចំនួន9ដោយទី1គឺចាត់វិធានការលុបបំបាត់ឲ្យបានបទល្មើសលួចឆក់ប្លន់គ្រប់ប្រភេទដែលតែងតែកើតមានឡើងនៅតាមភូមិឃុំសង្កាត់ទៅតាមវិធានការជំនាញវិធានការច្បាប់វិធានការរដ្ឋបាលនិងវិធានការមហាជនវិធានការទី2គឺចាត់វិធានការកាត់ផ្ដាច់និងលុបបំបាត់ឲ្យបាននូវការដាំដុះការផលិតការចរចាការជួញដូរការចែកចាយគ្រឿងញៀនខុសច្បាប់នៅតាមភូមិឃុំសង្កាត់ដោយអនុវត្តតាមយុទ្ធសាស្ត្រទាំង5នៃផែនការជាតិស្ដីពីការត្រួតពិនិត្យគ្រឿងញៀនរបស់អគ្គស្នងការនគរបាលជាតិលេខ052វិធានការទី3គឺចាត់វិធានការលុបបំបាត់រាល់អំពើអនាចារការជួញដូរស្ត្រីនិងកុមារអំពើហិង្សាក្នុងគ្រួសារដើម្បីការពារសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋជាពិសេសស្ត្រីនិងកុមារឲ្យរួចផុតពីការជួញដូរអំពើរត់ពន្ធការធ្វើអាជីវកម្មកម្លាំងពលកម្មការធ្វើអាជីវកម្មផ្លូវភេទនិងអំពើហិង្សាទី4គឺចាត់វិធានការទប់ស្កាត់និងបង្ក្រាបសកម្មភាពក្មេងទំនើងឲ្យបានទាន់ពេលវេលានិងមានប្រសិទ្ធភាពដើម្បីរក្សាសន្តិសុខសុវត្ថិភាពភូមិឃុំសង្កាត់ល្អប្រសើរទី5គឺចាត់វិធានការលុបបំបាត់ល្បែងស៊ីសងខុសច្បាប់គ្រប់ប្រភេទនៃការប្រើប្រាស់អាវុធនិងការលាក់អាវុធខុសច្បាប់ព្រមទាំងបទល្មើសផ្សេងផ្សេងទៀតនៅក្នុងភូមិឃុំសង្កាត់ដោយអនុវត្តទៅតាមច្បាប់ពាក់ព័ន្ធនានាជាធរមានទី6គឺអប់រំដល់ជនគ្រប់រូបក្នុងមូលដ្ឋានឱ្យមានការយល់ដឹងនិងអនុវត្តបានល្អពីច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោក7គឺអប់រំដល់ជនគ្រប់រូបក្នុងមូលដ្ឋានឱ្យយល់ដឹងពីគ្រោះថ្នាក់នៃយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះហើយចង្អុលបង្ហាញទីតាំងលាក់ទីតាំងកប់ដល់អាជ្ញាធរមានសមត្ថកិច្ចដើម្បីចាត់វិធានការដោះស្រាយទី8គឺការឆ្លើយតបប្រកបដោយប្រសិទ្ធភាពទាន់ពេលនឹងគ្រោះមហន្តរាយផ្សេងៗដែលកើតមាននៅក្នុងមូលដ្ឋានដូចជាខ្យល់ព្យុះទឹកជំនន់គ្រោះរាំងស្ងួត
គ្រោះអគ្គិភ័យនិងការពីរន្ទះជាដើមវិធានការទី9គឺចាត់វិធានការនៅលុបបំបត្តិនៃការទុច្ចរិតខុសច្បាប់តាមដងផ្លូវជាតិនិងដងផ្លូវផ្សេងៗទៀតនៅក្នុងមូលដ្ឋានបាទសូមអរគុណបាទ